trong bức xạ áp vật Campuchia hào cắt thả CDC ban an mặt cầm rong vinh yok thâm mây chiêng mùi rồi cầm rong chỉ mùi tuần vinh yok chiêng pipon liên đô la Mỹ nơi trái miệt tìm mùi chân năm đi trong bức xạ áp vật Campuchia nơi không trái miệt tìm mùi chân năm pipon mà phây buồn đi ban an mặt cầm rong thâm mây nâng cầm rong bùng riêng phát tạm chậm nuôn mùi rồi bầm mùi cầm rong đại miên tuần vinh yok xa rộp bầm màn pipon pi rồi liên đô la Mỹ nâng ai bằng cao ca nghe ban chiêng đập mơn gần lạnh នៅក្នុងចំណោមគម្រោងវិនិយោគដែល តោះតានេះក្រុមការងារសាភវិនឌីជីថលខេមបួនមីលំអិតដឹងនេះដូចតទៅតាមរបាយការណ៍របស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដំណើរការនៃការចុះបញ្ជីគម្រោងវិនិយោគថ្មីៗនៅកម្ពុជាអ្នកដើមឆ្នាំនេះហាក់មានការកើនឡើងគួរឲ្យកត់សម្គាល់ជាក់ស្ដែងនៅក្នុងត្រីមាសទី1ឆ្នាំ2021នេះក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងថ្មីនិងគម្រោងពង្រីកផលិតកម្មចំនួន 106 គម្រោង ជាមួយនឹងទុនវិនិយោគសរុបប្រមាណ2,000 ពីរយលានដុល្លារនិងអាចបង្កើតការងារបានជាងដាប់ម៉ឺនកន្លែងបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនឃើញថាគម្រោងវិនិយោគបានកើនឡើងចំនួន 63% និងទុនវិនិយោគមានការកើនឡើង ប្រទេសចំនួនគម្រោងពង្រីកផលិតកម្មនៅឧស្សាហកម្មនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសជុំវិញស្ថានភាពវិនិយោគនៅកម្ពុជានេះដែរលោកបណ្ឌិតហុងវណ្ណៈអ្នកជំនាញសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាក៏សម្គាល់ឃើញថាបើទោះបីជាវិបត្តិសេដ្ឋកិច្ចសកលនៅមិនទាន់មានភាពច្បាស់លាស់នៅឡើយក្តីប៉ុន្តែទំនោរវិនិយោគពីបណ្ដាវិនិយោគិនបរទេសចូលមកកម្ពុជាហាក់មានការកើនឡើងគួរឲ្យកត់សម្គាល់នៅដើមឆ្នាំ2026នេះអ
ប្រតិបត្តិការជាមួយបណ្ដាប្រទេសជាមិត្តជាច្រើននៅលើពិភពលោកគួបផ្សំកម្ពុជាមានច្បាប់វិនិយោគថ្មីដែលទាក់ទាញនិងមានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់សម្រាប់ទ្រទ្រង់និងបំពេញតាមតម្រូវការរបស់វិនិយោគិនទាំងនោះតាមរយៈការរីកចម្រើននៃកំណើនវិនិយោគនេះដែរលោកបណ្ឌិតហុងវណ្ណៈជឿជាក់ថាវានឹងជួយជំរុញកំណើនសេដ្ឋកិច្ចកម្ពុជានៅឆ្នាំនេះនិងឆ្នាំបន្តទៀតឲ្យមានភាពល្អប្រសើរជាលំដាប់បើយោងតាមកំណើនឬក៏សន្ទុះនៃសេដ្ឋកិច្ចការវិនិយោគនៅក្នុងត្រីមាសទី1នៃឆ្នាំ2024នេះខ្ញុំយល់ឃើញថានៅសេដ្ឋកិច្ចនៅក្នុងឆ្នាំជាសរុបសេដ្ឋកិច្ចនៅកំណើនសេដ្ឋកិច្ចកម្ពុជានៅក្នុងឆ្នាំ2024នេះយើងអាចនៅរក្សាបាននៅកំណើនបន្តិចបន្តួចក៏តែកំណើនតែមិនថយទេបាទគាត់នៅមានកំណើមិនលឿនមិនច្រើនបាទខ្ញុំថារសាបាននៅកំណើប៉ុន្តែអ្វីដែលខ្ញុំរំពឹងគឺយើងរំពឹងនៅក្នុងឆ្នាំ2025បាទឆ្នាំ2025ក៏ខ្ញុំរំពឹងមិនច្រើនរសាបាននៅយើងលូនតាមតន្ត្រីឆ្នាំ2024នេះការវិកំណើសេដ្ឋកិច្ចកម្ពុជាអាចស្ទុះនៅក្នុងឆ្នាំ2025 2026រហូតដល់2028បាទនឹងបើសិនជាមិនមានករណីធានសាណាមួយកើតឡើងជាយថាហេតុហើយយើងបូកផ្សំជាមួយនឹងការរីកចម្រើននៃវិស័យទេសចរបាទផងដែរអញ្ចឹងយើងអាចបាទហើយកាលណាមាន API ច្រើនយើងអាចផលិតនិងធ្វើការនាំចេញទៅកាន់ទីផ្សាររបស់ដៃគូបាទជាទីផ្សារធំធំមកខាងជាយើងមានយើងនាំនៅរូបិយប័ណ្ណបរទេសចូលសូមជម្រាបថានៅក្នុងចំណោមគម្រោងវិនិយោគដែល CDC បានអនុម័តក្នុងត្រីមាសទី1ឆ្នាំនេះភាគច្រើនគឺជាគម្រោងវិនិយោគដែលស្ថិតក្នុងវិស័យឧស្សាហកម្មដែលបានរួមចំណែកដល់ទៅជាង 90% នៃគម្រោងសរុបក្នុងនោះដែរការវិនិយោគក្នុងស្រុកបានឈរនៅលំដាប់លេខរៀងទី1ដែលបានបោះទុនវិនិយោគច្រើនជាងគេដែលមានប្រមាណជាង 58% បន្ទាប់មកគឺវិនិយោគិនមកពីប្រទេសចិនដែលបានឈរនៅលំដាប់លេខរៀងទី2និងបានក្តោបក្តាប់ការវិនិយោគជាង 35%ខណៈវិនិយោគិនមកពីប្រទេសសិង្ហបុរីបានឈរនៅលំដាប់លេខរៀងទី3និងមកពីប្រទេសវៀតណាមបានឈរនៅលំដាប់លេខរៀងទី4